បាទ hello អនុញ្ញាតគ្រប់ជំរាបសួរពុកម៉ែបងប្អូនអរគ្នាជាទីគោរពទីស្រឡាញ់របស់ការ៉ាគីមសាយអូតូខា7បៃដើមបាទអូខេបាទថ្ងៃនេះយើងមានស្តុករថយន្តថ្មីបាទរថយន្តស្លាកលេខបាទអញ្ចឹងបាទអឺឡាយថ្ងៃនេះគឺឱកាសល្អសម្រាប់ពុកម៉ែបងប្អូនអរគ្នាដែលគាត់មានថាវិការស្ទើបាទគាត់ចង់បានរថយន្តស្លាកលេខណាឥឡូវនេះគឺយើងមានហើយហើយជាពិសេសយើងមានទាំងរបស់កម្រទៀតបងប្អូនបាទយើងមានតែរបស់កម្រទៀតណាអញ្ចឹងពុកម៉ែបងប្អូនគ្នាសម្រាប់បងបងដែលកំពុងស្វែងរករថយន្តស្លាកលេខសម្រាប់យកទៅប្រើប្រាស់លក្ខណៈគ្រួសារណាដែលមានគុណភាពបាទរថយន្តស្លាកលេខដែលមានគុណភាពបាទអឺពុកម៉ែបងប្អូនគ្នាសូមជួយแชร์ចែករំលែកក្តីស្រឡាញ់បាទចែករំលែកព័ត៌មាននេះឲ្យបានដល់ពុកម៉ែបងប្អូនដែលក៏កំពុងស្វែងរករថយន្តស្លាកលេខទាំងអស់គ្នាផងណាបាទហើយ complete បាទជួយចែកแชร์ម្នាក់មួយ like ម្នាក់មួយហើយសម្រាប់បងប្អូនបងប្អូនអរគ្នាបាទចង់តាមដានអំពីព័ត៌មានរថយន្តបាទបងប្អូនអាចចុច like follow page បាទគីមសាយអូតូខា7បៃដើមម្នាក់មួយសម្រាប់បងបងបាទអតិជនថ្មីដែលគាត់មិនទាន់បានlike និង follow page បងប្អូនណាបាទចុច like និង follow ម្នាក់មួយដើម្បីទទួលបានព័ត៌មានលម្អិតបាទអូខេបាទឥឡូវនេះបងប្អូនអរគ្នាសម្រាប់រថយន្តនៅក្នុងស្តុកដែលយើងទៅតែកាត់បានក្តៅក្តៅគឺយើងមាន3គ្រឿងបងប្អូនណាបាទមាន3គ្រឿងអញ្ចឹងតែមាន4គ្រឿងទាំង Highlander មួយទៀតបាននៅខាងមុខបាទអញ្ចឹងពុកម៉ែបងប្អូនគ្នាណាសម្រាប់បងបងដែលកំពុងតែស្វែងរកបាទរថយន្តស្លាកលេខបាទឥឡូវនេះយើងមានហើយបាទយើងមានតែរបស់កម្រមួយទៀតនេះបាទ Corolla S បងណាបាទ Corolla S បាទជាប្រភេទរថយន្តដែលបាទកម្រឥឡូវខ្សត់អត់សូវសម្បូរឃើញទេបាទឃើញមួយមួយបងប្អូនបាទឃើញមួយមួយទេណាប្រភេទ Corolla S បាទកប់សេរីតែម្ដងបាទមាន spoiler មានកាងស្មាច់ខាងក្រោម original បងប្អូនបាទប្រភេទ Corolla S នេះគឺស្មាច់វាគឺស្រិនចេញពីរោងចក្រហ្មងណាបាទអត់ដូច LE បាទអត់ដូច LE ឬក៏ប្រភេទ SE ទេបាទអានេះគឺវាមានបាទស្មាច់ខាងក្រោម spoiler បាទគឺស្រិន original ចេញពីរោងចក្របាទដើមតែម្ដងបងប្អូនណាបាទតោះហើយសម្រាប់បាទកាមេរ៉ាប្លែនបាទសម្រាប់បងបងដែរកំពុងស្វែងរកប្រភេទកាមេរ៉ាប្លែនតម្លៃតុនតុនតម្លៃធូធូបាទណានេះយើងមានមួយគ្រឿងបាទពណ៌ខ្មៅបាទហើយយើងមានប្រុសស្អាតយើងនេះបាទនេះប្រុសស្អាតបាទប្រុសស្អាតប្រចាំបាទឡាយនៅក្នុងថ្ងៃនេះបាទស្អាតហើយបងប្អូនអើយបាទមួយគ្រឿងនេះណាខប់សេរីរីរីតែម្ដងតើឡាយនេះបាទជួយ share ចែកម្លែងម្នាក់មួយមកពុកម៉ែពួកអ្នកគ្នាណាបាទជួយ share ចែកម្លែងម្នាក់មួយមកបាទ Hello Hello បាទហើយសម្រាប់ពុកម៉ែពួកអ្នកគ្នាដែលបាទចង់បានរថយន្តខ្វះថាវិការបងប្អូនអាចជ្រើសរើសយកសេវាកម្មបងរំលោះបានណាបាទជ្រើសរើសយកសេវាកម្មបងរំលោះ25ខេត្តក្រុងបាទណាពុកម៉ែពួកអ្នកគ្នាបងរំលោះ25ខេត្តក្រុងបាទបងប្អូននៅតាមស្រុកស្រែចំការជនបទអាចបងរំលោះបានទាំងអស់សំខាន់ឲ្យតែបងប្អូនមានចំណូលគ្រប់គ្រាន់បាទអញ្ចឹងសម្រាប់ព័ត៌មានលម្អិតក៏ដូចជាការប្រឹក្សាយោបល់អំពីសេវាកម្មបងរំលោះពុកម៉ែបងប្អូនរបស់គ្នាអាចអញ្ជើញមកប្រឹក្សាជាមួយនឹងខាងការ៉ាស់គីមសាវតូខាអំពើវិដាមបានពុកម៉ែបងប្អូនរបស់គ្នាគឺយើងមានក្រុមការងារដើម្បីបាទប្រឹក្សាយោបល់ក៏ដូចជាបាទផ្ដល់ព័ត៌មានលម្អិតជូនពុកម៉ែបងប្អូនរបស់គ្នាដើម្បីងាយស្រួលក្នុងការសម្រេចចិត្តណាជាមួយនឹងការជ្រើសរើសយកសេវាកម្មបងរំលោះរបស់ពុកម៉ែបងប្អូនអ្នកគ្នាអញ្ចឹងបាទឥឡូវនេះដើម្បីឲ្យជ្រាបកាន់តែច្បាស់ហើយសម្រាប់រថយន្តបាទពុកម៉ែបងប្អូនអ្នកគ្នាជួយแชร์ម្នាក់មួយណាបាទឥឡូវនេះបងប្អូនចង់មើលរថយន្តមួយណាមុនបាទ
ណាចាំមើលរថយន្តមួយណាមុនបាទសិតតាប្រភេទកម្រហើយស្អាតស្អាតដូចគ្នាបងប្អូនណាបាទអានេះបាទប្រភេទបាទអឺចាត់ទុកជាវត្ថុបរាណដែរហើយបាទ300នេះណាដោយសារលែងសូវមានក្រដាស់ពុនចូលហើយបាទលែងសូវមានស្លឹកពុនចូលហើយហើយស្លាកលេខក៏អត់សូវមានស្អាតដែរបាទអញ្ចឹងបាទខ្ញុំថាកាត់បានស្អាតមួយមួយគឺខ្ញុំថារបស់កម្រតែប៉ិត OX 300នេះវាមិនកម្រទេបាទប៉ុន្តែឡានស្អាតបានវាកម្របងប្អូនណាបាទឡានស្អាតបានកម្រសួស្ដីបងចនសុនបាទបាឡែនបាទតិចទៀតបងអូននឹងប្រាប់ណាតិចទៀតបងអូននឹងប្រាប់បាទ303ម៉ានផ្លាក់លេខពណ៌ស303ផ្លាក់លេខពណ៌សអត់មានទេបងមានតែឡានភ្ញៀវបាទនោះឡានរបស់ភ្ញៀវទេណាគាត់យកមកបាទទទួលសេវាកម្មបោកពូកលាងម៉ាស៊ីនប៉ូលីបាទណាអញ្ចឹងក្នុងឱកាសនេះគឺខ្ញុំចង់ជម្រាបអំពីសេវាកម្មបាទនៅខាងយើងខ្ញុំមួយទៀតណាសម្រាប់ពុកម៉ែបងប្អូនគ្នាដែលប្រើរថយន្តបាទសភាពរថយន្តពុកម៉ែបងប្អូនគ្នាចាស់ពុកម៉ែបងប្អូនចង់បានស្អាតថ្មីបាទបងប្អូនអាចអញ្ជើញមកទទួលនៅសេវាកម្មបោកពូកលាងម៉ាស៊ីនលាងបាតក្រោមបាទសម្រួលជើងក្រោមព្រមទាំងបាទប៉ូលីនៅការ៉ាស់គីមសាតូខាអំពើវិដាមបានណាជាមួយនឹងតម្លៃពិសេសពិសេសជាពិសេសសម្រាប់អតិថិជនបាទខាងគីមសាតូខាអំពើវិដាមបាទបានន័យថាអតិថិជនដែលធ្លាប់អញ្ជើញមកទិញរថយន្តនៅការ៉ាស់គីមសាតូខាអំពើវិដាមគឺយើងមានសេវាកម្មនិងតម្លៃពិសេសជូនបងប្អូនដល់គ្នាហើយសម្រាប់បងបងដែលបាទដែលជាអតិថិជនមកពីខាងក្រៅបានន័យថាបងបងដែលទិញរថយន្តនៅការ៉ាស់គេផ្សេងឬក៏ទិញរថយន្តពីណាក៏អាចអញ្ជើញមកទទួលសេវាកម្មនៅការ៉ាស់គីមសាតូខាអំពើវិដាមបានដែរណាគឺយើងមានការបោកពូកលាងម៉ាស៊ីនប៉ូលីលាងជើងក្រោមសម្រួលជើងក្រោមមកកាផ្លែតែម្ដងបាទហើយធានាជូនការទៅលើសេវាកម្មនេះគឺថាបាទធ្វើមកស្អាតជូនតែម្ដងពុកម៉ែបងប្អូនគ្នាអត់ឲ្យទាស់ចិត្តទេណាឥឡូវនេះបាទគឺបាទសម្រាប់ពុកម៉ែបងប្អូនគ្នាបាទចូលរួមជាម្នាក់មួយបាទឥឡូវនេះខ្ញុំបាទណែនាំឲ្យពុកម៉ែបងប្អូនគ្នាមើលជាមួយនឹងរបស់កម្រមុនបាទនេះកូរ៉ូឡា03បាទកូរ៉ូឡា S បងប្អូនណាបាទកូរ៉ូឡា Sបាទបានន័យថាជាប្រភេទកូរ៉ូឡា Sport បាទដែលជាប្រភេទកម្របងប្អូនណាបាទឆ្នាំ03អត់ទៅសម្បូរទេបាទបើសម្បូរតែ LE បាទកូឡា S អត់ទៅសម្បូរទេណាបាទកូឡា LE សម្បូរបាទអានេះជាប្រភេទកូឡា S បងប្អូនណាបាទកាត់ពីម្ចាស់ដើមបាទស្លាកលេខភ្នំពេញ2អ្នកសបាទស្លាកលេខភ្នំពេញ2អ្នកសណាស្លាកលេខភ្នំពេញ2អ្នកសបាទពណ៌សទៀតបាទហើយយ៉ាន់លេងខ្ជូតបងប្អូនអើយបាទយ៉ាន់លេងខ្ជូតសម្បកកង់អីនៅថ្មីទៀតណាបាទសម្បកកង់អីនៅខ្ចីញញពុកម៉ែបងប្អូនគ្នាបាទហើយមញ៉ែតជាប្រភេទមញ៉ែត MC បាទជាប្រភេទមញ៉ែត MC បាទឡានស្អាតមែនតើពុកម៉ែបងប្អូនគ្នាបាទហើយខាងក្នុងរត់តែញាក់ទៀតហើយឥឡូវនេះមើលរូបរាងមកជុំសិនណាបងប្អូនណាបាទមើលរូបរាងមកជុំបាទអូកូរ៉ូឡា S បាទស្អាតមែនតើណាការឌីហ្សាញស្តុកវាចេញមកបាទធំធំច្បាស់ច្បាស់ណាធំធំច្បាស់ច្បាស់ស្អាតណាបាទហើយវាមានជាមួយនឹង spoiler ស្រីន original បងប្អូនបាទ spoiler នេះគេអ្នកខ្លះហៅកតុយព្រៃអ្នកខ្លះហៅ spoiler បាទអ្នកខ្លះហៅកាងបាទខ្ញុំហៅគូតឡានណាអញ្ចឹងពុកម៉ែបងប្អូនគ្នាសម្រាប់កូឡា S នេះគឺឆ្នាំ03ម្ចាស់ដើមបាទម្ចាស់ទី1បាទប្រើថែឡាននៅស្អាតបាទនិយាយពីសាច់ដែក Q បាទសាច់ដែក Q ខ្ចីញញហ្មងបាទមកស្អាតតម្លៃប្រមាណអាចឆាតចូលពេកមួយមកបងបើសិនជាបងបងណាដែលចង់ទទួលសេវាកម្មបោកពូកលាងម៉ាស៊ីនប៉ូលីលាងជើងក្រោមសម្រួលជើងក្រោមអាចតាក់តងចូលពេកបានណាឬក៏តាក់តងតាមរយៈលេខទូរស័ព្ទដែលមាននៅក្នុង caption ខាងលើហ្នឹងបានពុកម៉ែបងប្អូនគ្នាបាទ
ឥឡូវនេះមើលរូបរាងមកជុំហើយយើងទៅមើលពីខាងក្នុងទៀតបងប្អូនបាទបាទមើលខ្ញុំបើខាងក្នុងមកវ៉ាវតែនតែនតែនហ៊ូក្នុងឈើរីទៀតបងប្អូនអើយបាទចកោតហ្វូមកាលេងហ្វូមកាឡើងខ្ជូរត្មងបងប្អូនអើយបាទចកោតលេងហ្វូមកាឡើងខ្ជូរត្មងបាទញាក់សាច់របស់គេបងប្អូនអរគ្នាត្រើតត្រើតហ្មងបាទកូឡា03បាទស្អាតមែនតើកូឡា03បាទលេងខាងក្នុងឈើរីបងប្អូនណាបាទលេងខាងក្នុងឈើរីបាទអស់តោះហើយបងប្អូនអើយបាទពណ៌ខ្មៅបាទខាងក្នុងខ្មៅឡាយជាមួយនឹងក្រហមឈើរីនិយាយពីថាញាក់សាច់របស់គេអីបាទដូច NX200T អញ្ចឹងគ្រឿងក្នុងបាទខ្ចីញ៉ាញ់ហ្មងបាទស្អាតអស់តោះហើយបងប្អូនអើយនេះបងបងណាដែលកំពុងអាស្វែងរកកូឡា03បាទតនីថាជក់ចិត្តហ្មងបងប្អូនបាទមកមើលមកគ្រឿងនេះខ្ញុំតនីថាជក់ចិត្តបាទដកចិត្តមិនរួចទេបងប្អូនអើយបាទស្អាតខ្លាំងមែនទែនកំរាជើងក៏ក្រហមទៀតបាទហើយអញ្ចឹងវាក៏ក្រហមឈើរីទៀតណាអានេះមែនមែនក្រហមឆោតទេណាបងប្អូនបាទគឺក្រហមឈើរីបងប្អូនមកមើលជាក់ស្ដែងខ្ញុំតនីថាអូខេពេញចិត្តតម្រងបាទណាពេញចិត្តតែម្ដងបាទមិនមែនក្រហមឆោតឬក៏ក្រហមចែងចាំងអីទេបាទក្រហមស្អាតបាទណាប៉ុន្តែដោយសារតែការចូលកាមេរ៉ាទៅបាទគឺវារៀងលើកពន្លឺបាទអញ្ចឹងវារៀងលើកពន្លឺឃើញរៀងបាទរៀងភ្លឺណាអញ្ចឹងបងប្អូនបាទបងប្អូនមកមើលជាក់ស្ដែងគឺបាទខាងក្នុងគឺមកស្ទុនភ្នែកមកមកកប់សេរីតែម្ដងណាពុកម៉ែបងប្អូនអរគ្នាបាទឥឡូវនេះជើញមកមើលជើងក្រោមបន្តិចបាទឥឡូវស្ញាំម្នាក់មួយបងប្អូនបាទតោះចូលរួមស្ញាំម្នាក់មួយណាបាទឥឡូវនេះមើលជើងក្រោមបងប្អូនអើយបាទឡាននេះខ្ញុំមើលហើយបាទខ្ញុំលិតមាត់លិតកហ្មងណាឡាននេះបងប្អូនបាទកូឡានេះខ្ញុំមើលហើយខ្ញុំលិតមាត់លិតកហ្មងបងប្អូនអរគ្នាបាទគុំតែមានឡានឈីហើយបងប្អូនបាទគុំអីសេរីហើយបាទសេរីឈីខ្លួនឯងហើយបាទកប់សេរីហើយថ្មីបាទថ្មីខ្លាំងហ่ะបងប្អូនបាទណាហើយនេះបាទកុងតើអីគេប៉សបាទឥឡូវខ្ញុំបើកកូដក្រោយឲ្យមើលទៀតបងប្អូនបាទហើយសម្រាប់រថយន្តនេះបាទគឺវាមានហ្វូមីកានេះបងប្អូនណាគឺវាមានហ្វូមីកាបងប្អូនបាទហ្វូមីកាស្រាប់ស្រិនបាទស្អាតខ្ជូរត្មងបងប្អូនបាទហើយដៃហ្វូមីកាអីគឺអត់មានតាន់ប្រេះទេណាបាទអត់មានតាន់ប្រេះទេបាទនៅស្អាតមែនតើឥឡូវយើងមកមើលគូតក្រោយបាទបាទនេះអូបាទគូតក្រោយតលាយបងប្អូននេះបាទគូតក្រោយតលាយរៀងតលាយជាប្រុសហ៎បងប្អូនបាទគូតក្រោយវាយ៉ាងតលាយជាប្រុសបាទនៅក្នុងហ៎បាទចង់ប្រហែលកាមេរីហ៎គាត់គូតក្រោយបាទគូតក្រោយចង់ប្រហែលកាមេរីហ៎បាទតលាយល្វឹងណាហើយស្អាតបងប្អូននេះ speaker គេសាប់ពីក្រោយគេប៉ិនប៉ាណានៃនេះបាទប៊ុំប៊ុំប៊ុំញាក់សាច់បាទអុកញាក់សាច់ហ្មងបាទប៉ិនប៉ាណានៃណាហើយសម្រាប់តាគៀកបងប្អូនបាទណែអានេះណែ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 តាគៀកស្រិនណែបងប្អូននេះណាតាគៀកស្រិន 100% បាទគៀកស្រិន 100% ណាអត់មានប្រភេទឡានបុកឡានប៉ះឬក៏ឡានច្រេះពុកឡានកាត់តស្ងោដោពណ៌ទេណាបាទពូកស្រិនមិនមែនបងអត់ស្រិនទេបងពូកអត់ស្រិនទេបាទពូកនេះគឺដេនៅខ្មែរទេបាទដេថ្មីនៅខ្មែរបាទនេះកៅស៊ីននៅទាំងអស់បាទភ្លីស៊ីនតកៀអីបងប្អូនចូលរួមសៀទាំងអស់គ្នាណាថ្ងៃនេះបាទឃ្លាំងគីមសាយអូតូខាំពើបដើមគឺបាទលំអិតជូនហ្មងបងប្អូនអើយបាទអានេះលេខតួស៊ីនវានៅទាំងអស់បាទលេខតួស៊ីននៅទាំងអស់ណាស៊ីនអូរីជីណលធានាជូនបាទឡានថ្មីមែនតើឡាននេះបាទបងប្អូនយកទៅប្រើខ្ញុំធានាថាมันខកចិត្តទេបាទហើយតបោលើអត់មានស្លោកឆ្នាំអត់មានអីទេបងប្អូនណាបាទតបោលើអត់មានស្លោកឆ្នាំទេ
បាទគឺនៅខ្ចីញាញ់ណានៅស្អាតបាទយើងពោលាបោកពូកលាងម៉ាស៊ីនអីបាទមកខ្ជូតមកខ្ចីបាទឥឡូវយើងមកមើលម្លុកម៉ាស៊ីនបន្តិចតោះបាទឥឡូវយើងមកមើលម្លុកម៉ាស៊ីនបន្តិចបងប្អូនអរគ្នាម្លុកម៉ាស៊ីនវិញបងប្អូនឃើញម្លុកម៉ាស៊ីនដល់អាផ្អែមហើយដល់ផ្អែមមាត់ហ្នឹងណែបងប្អូនអើយបាទឯជាគៀងវាធំធំច្បាស់ច្បាស់ល្អណាបាទធំធំច្បាស់ច្បាស់ល្អមែនតើជាគៀងប្រភេទពួកកូរ៉ាឡានេះហ៎បងប្អូនអរគ្នាហើយបងប្អូនមើលម្លុកម៉ាស៊ីនណែបងប្អូនអើយបាទណែកោបូមហ៎អូនៅសំណុំស្រីនឹងអស់ហ្មងខ្ចៅខ្សងអត់មានបាទស្នាមសោយទេបងប្អូននេះណាអត់មានស្នាមសោណាបងប្អូនអរគ្នាខ្ចីញ៉ាញ់បងប្អូនមើលកន្លែងកអេមើលខ្ចៅកន្លែងកអេខ្ចៅស្រីនបងប្អូនណាមិនមែនខ្ចៅក្រូមេទេបងប្អូនមើលឲ្យហើយណាអត់មានស្នាមសោទេបងប្អូនអើយបាទបើនិយាយពីលំដាប់មេឡានអញ្ចឹងបានខ្ញុំថារបស់កម្រអញ្ចឹងសម្រាប់បងបងដែលកំពុងតែស្វែងរកកូឡា03ជាពិសេសកូឡា S បាទបញ្ញាប្រុសរាល់ឡើងបងប្អូនមើលខ្ចៅចងខាងក្នុងវ៉ាវអស់តោះហើយនេះបាទហើយមើលខាងគ្រឿងក្នុងនោះបាទអត់មានតន់ផុយអត់មានតន់ដាច់លហើយទេគឺនៅខ្ចៃញ៉ាញ់បងប្អូនអើយបាទណាអានេះទៅយោម៉ាស៊ីនត្រជាក់បាទទៅយោម៉ាស៊ីនត្រជាក់បាទនិយាយពីម៉ាស៊ីនត្រជាក់វិញញាក់សាច់បងប្អូនណាញាក់សាច់បាទហើយអានេះអីយ៉ាអីយ៉ាអីយ៉ាដកដល់មើលហួចអត់បាទម៉ាស៊ីនអត់មានតន់ធ្លាក់ហើយធ្លាក់អីណាបងប្អូនអរគ្នាបាទណែអត់មានហើយផ្សែងទេបងប្អូនណាបាទអត់មានហើយផ្សែងទេអូអស់តួឲ្យកប់សេរីបងប្អូនអើយបាទមកបងបងណាមកមុនបានមុនណាបាទកូរ៉ាឡា S បាទឆ្នាំ2003បាទឆ្នាំមុខទីណូរីជីណលអត់មានបុកឬក៏កាត់តទេណាស់ពុកម៉ែបងប្អូនគ្នាអត់មានប្រវត្តិបុកប៉ះពីទេហើយលេខទួស្រីនៅទាំងអស់បាទលេខទួស្រីនៅទាំងអស់បងប្អូនណាបាទលេខទួស្រីនៅទាំងអស់បាទថ្មីមែនតែនកូរ៉ាឡា S បងប្អូនអើយបាទមិនងាយរត់ទេបាទប្រភេទកូរ៉ាឡា S នេះគឺអត់ងាយរត់ទេណាបាទកូរ៉ាឡា S អត់ងាយរត់ទេបាទអូសុំមើលបន្លែងខ្មៅឃើញស្អាតណាស់បងអូខេបាទកូរ៉ាឡា S ក៏មានអើបន្លែងហ្នឹងក៏មានចំណុចពិសេសដែរណាថ្ងៃនេះកាត់បានសិតឡានខ្លឹមមកបងប្អូនឯងអូអត់មានជ្រេះទេអាដុំនេះណាបាទខ្ចីហ៎ហើយម៉ាស៊ីនប្រអប់លេខសំណុំធានាជូនបងប្អូនបាទថ្មីណាកាវភ្លីស្រីនៃនៅទាំងអស់បាទកាវភ្លីស្រីនៃនៅទាំងអស់បាទតូយតាបាទមិនមែនតៃវ៉ាន់ made in China ទេបងប្អូនណាបាទតិចច្រឡំ made in China បាទ made in Japan ណាអូថ្មីហ៎បងប្អូនអើយបាទអានេះបាទនេះបើថាត្រូវទៅដូរថ្មីជូនបាទកន្លែងឡាប៉ុងនេះបាទវាងចាស់ទីហើយបាទវាងផុយទីហើយថាយូកាវាច្រើនដែរបាទណានេះបាទវាងផុយទីហើយតែតែថាត្រូវអើយតែថាបងយកអូនដូរថ្មីវឹបបាទនេះលេខទួស្រីនៅទាំងអស់បាទអើយតែថាបងយកអើយតែថាបងយកនិយាយទៅបាទដូរថ្មីជូនអាហ្នឹងបាទអត់ទុកទេបាទណាបាទអញ្ចឹងប្រើតម្លាក់ចុះតម្លាក់ដបោចុះវិញបាទអញ្ចឹងសម្រាប់កូរ៉ាឡា S03 នេះបងប្អូនអើយបាទណាហើយបើនិយាយពីរូបរាងស្អាតអានេះស្អាតជាងកូរ៉ាឡា LE បាទរូបរាងវាស្អាតជាងកូរ៉ាឡា LE បងប្អូនណាបាទដោយសារវាមានស្មាច់ស្រីន original ណាជាមួយនឹងកតុយត្រីក្រោយស្រីន original ចេញពីរោងចក្រហ្មងបាទអាកូរ៉ាឡា S ខ្លះក៏អត់មានដែរកតុយត្រីមានតែស្មាច់ខាងក្រោមទេកតុយត្រីអត់មានទេណាកូរ៉ាឡា S ខ្លះប៉ុន្តែអានេះគឺវាមកមួយ set បានន័យថា full S របស់វាហ្មងបាទ full sport ហ្មងបងប្អូនអរគ្នា full sport ណា
វាមានស្មាច់ក្រុមជុំវិញជាមួយនឹង spoiler ខាងក្រោយសម្រាប់តម្លៃវិញបាទពុកម៉ែបងប្អូនបងប្អូនបាទ share ចូលរួម share time ម្នាក់មួយទៀតបាទតម្លៃពុកម៉ែបងប្អូនបងប្អូនដែលចង់បានបាទខាងបងប្អូនលក់ជូននៅក្នុងតម្លៃត្រឹមតែ10,000-1,500 ដុល្លារតែប៉ុណ្ណោះពុកម៉ែបងប្អូនបងប្អូនវ៉ាវបាទតម្លៃស្មើនឹងតូយតាព្រោះទេបងប្អូនណាបាទបានពណ៌សឡើងស្រស់ស្អាតថ្មីស្រឡាំងបងប្អូនខ្ចីញញតែម្ដងខ្ញុំធានាជូនបាទណាសភាពឡានខ្ញុំធានាជូនអត់ក្រោមបាទអត់ក្រោមឡានកដាស់ពូននេះបាទមួយគ្រឿងនេះហ៎កូឡាមួយគ្រឿងនេះសភាពឡានអេតាឡានអត់ក្រោមឡានកដាស់ពូននេះខ្ញុំធានាជូនមកបងប្អូនបាទ11,900បងប្អូនអញ្ជើញមកមើលរថយន្តជាក់ស្ដែងបាទណាអញ្ជើញមកមើលរថយន្តជាក់ស្ដែងបាទតម្លៃអាចនិយាយគ្នាបានតិចទៀតបាទណាអាចបានខ្លះទៀតបាទអត់បញ្ហាសម្រាប់តម្លៃយើងអាចចរចាបានខ្លះទៀតបាទអញ្ចឹងបងប្អូនចាប់អារម្មណ៍ជាមួយនឹងកូរ៉ូឡា03អាចតាក់ទងតាមរយៈលេខទូរស័ព្ទដែលមាននៅក្នុង caption ខាងលើនឹងបានបាទអរគុណពុកម៉ែបងប្អូនគ្នាឥឡូវយើងចូលមកមើលរថយន្តមួយគ្រឿងទៀតបាទអូនេះបាទកាមរីបលែនបាទខ្មៅក្រឹបបាទនេះភ្នែកដូចឆ្មាអញ្ចឹងបងប្អូននេះបាទផ្នែកដូចឆ្មាអញ្ចឹងនេះបាទកប់សេរីនេះនេះអូយ៉ាន់ខប់បាទយ៉ាន់ខប់ខប់ហ្មងបងប្អូនអើយបាទយ៉ាន់ខប់ខប់មកអូសញ្ញោបណ្ដឹងឯងមកកាផ្លេបាទចង្កៀងគុជ laser មកកប់សេរីណាចង្កៀងគុជ laser មកកប់សេរីបាទបលែនពណ៌ខ្មៅបាទណាគេហៅថាឆ្លាមខ្មៅអើឆ្លាមខ្មៅគេហៅបលែនខ្មៅបាទនេះបាទណាគេហៅបលែនខ្មៅបាទហើយសម្រាប់ចំណុចពិសេសបាទរបស់កាមេរ៉ាពណ៌ខ្មៅនេះបាទចំណុចពិសេសរបស់កាមេរ៉ាពណ៌ខ្មៅនេះបាទគឺបាទបងប្អូនមើលតិចនេះដឹងហ៎ដឹងតិចអីណាបាទគឺតិចក្តោបអូតូបាទគឺបាទម្ចាស់គេបំពាក់តិចក្តោបអូតូបាទ Hello ចេះ Hello បាទសួស្តីបងសួស្តីបាទ Share ម្នាក់មួយបងប្អូនបាទអ្នកបងបងបាទដែលចូលមកបាទខាងតាមក្រោយនេះជួយ Share ចែកម្លែកម្នាក់មួយណាបាទនេះបាទតិចក្តោបអូតូបងប្អូនអរគ្នាបាទហើយសម្រាប់ការរចនាតុបតែងបាទគ្រឿងមកជុំតែម្ដងបាទក្រូមេបាទមកសេតបាទណាក្រូមេមកសេតបាទហើយយើងមើលពីក្រោយវិញរត់តែខ្ជូរទៀតពណ៌ខ្មៅបាទហើយជិះកាចបងប្អូនអើយបាទបងបងចេះលេងកាចបាទពណ៌ខ្មៅនេះបាទហើយស្តុបអីនៅឡើងខ្ចីបងប្អូននេះបាទស្តុបអីនៅឡើងខ្ចីល្វក់បាទកាមេរ៉ាបលែនបាទ XLE បាទអូ XLE បាទពងសវត្ថភាព8គ្រាប់ណាពុកម៉ែបងប្អូនអរគ្នាពងសវត្ថភាពមាន8គ្រាប់បាទ XLE បាទណាពងសវត្ថភាព8គ្រាប់ XLE អត់បើកដបូលទេណាបាទសម្រាប់ XLE មួយគ្រឿងនេះគឺអត់បើកដបូលទេបាទណាពងសវត្ថភាព8គ្រាប់បាទអត់បើកដបូលបងប្អូនអរគ្នាបាទបាទណាពងសវត្ថភាព8គ្រាប់បាទនោះពុកម៉ែបងប្អូនអរគ្នាបាទតាមធ្នឹមបាទតាមកៅអីនឹងបាទធ្នឹមខាងក្រោយបាទទាំងអស់8គ្រាប់បាទ8គ្រាប់ណាម៉ាសិនតិចចុចបាទម៉ាសិនតិចចុចប្រាំងដៃនៅជើងហ៎បាទណាសម្រាប់ប្រភេទ XLE ប្រាំងដៃនៅជើងបាទបើ LE ប្រាំងដៃនៅនេះបាទណា LE ប្រាំងដៃនៅនេះបាទ X បាទ X ប្រាំងដៃនៅជើងបាទអានេះអេតាអត់ចាញ់គ្នាទេបាទបើនិយាយពីអេតាអត់ចាញ់គ្នាទេបាទណាអេតារថយន្តនេះបាទមិនចាញ់កូឡាមិញទេកប់សេរីដូចគ្នាបាទណាចកោតហ្វូមីកាបាទចកោតហ្វូមីកាដូចគ្នាបាទស្អាតមែនតើបងប្អូនអើយបាទ
ខាងក្នុង live cherry ដូចគ្នាបាទខាងក្នុង live cherry ដូចគ្នាអូអស់តោះហើយនេះបាទសម្រាប់បងបងដែលរហោបលែនបាទជាពិសេសបាទបងបងទៀវនីយើងណាស្ទៀវនីយើងហ្នឹងបាទចូលចិត្តណាបាទឥឡូវនេះមានហើយបងអើយបាទណាមានហើយបងបងដែលបាទសួរប្អូនរកកាមេរ៉ាបលែនពណ៌ខ្មៅនោះបាទចូលមើល live ទាំងអស់គ្នាបាទបើមិនទាន់បានចូលមើលទេបងបងជួយ share ម្នាក់មួយដើម្បីឲ្យបានដឹងដល់គាត់ណាបាទសម្រាប់បងបងដែលស្វែងរកបាទប្រភេទកាមេរ៉ាបលែនបាទអូបាទនេះ XLE បងប្អូនណាបាទឥឡូវនេះយើងទៅមើលបាទខាងក្នុងបន្ថែមទៀតបងប្អូនបាទសម្រាប់រថយន្តនេះឆ្នាំ02ពុកម៉ែបងប្អូនគ្នាណាសម្រាប់កាមេរ៉ាបលែននេះគឺឆ្នាំ02បាទណែស្អាតណាស់បងប្អូនអើយបាទខ្ចីល្វក់ហ្មងបងប្អូនបាទខ្ចីល្វក់ហ្មងណាបាទកប់សេរីនេះនេះនេះបាទកុងទ័រប្រព័ន្ធភ្លើងដំណើរការមួយអែមណាប្រព័ន្ធភ្លើងដំណើរការមួយអែមមានម៉ាញ៉េ Android បាទខាងក្រោយខាងខាងមុខនេះទៀតបាទកប់សេរីនេះនេះនេះបាយចកះលេខគេនៅឡើងចាំងហ៎ចកះលេខហ៎ចកះលេខនេះថ្មីហ៎បងប្អូននេះអស់តោះបាទអូបាទបងបងណាបានយកទៅប្រើដឹងអែមហ្មងនេះបាទនេះឃ្លុបដាក់ឯវ៉ាន់បាទនេះឃ្លុបដាក់ឯវ៉ាន់គេបាទមានស្អីគេខ្លះហ៎នេះបាទអត់ទាន់យកចេញនេះបងប្អូនអើយបាទហើយនិយាយទៅស្អាតបាទណាអត់មានប្រភេទឡានបុកឬក៏ឡានកាត់តស្ងោដោពណ៌ទេបងប្អូនអើយបាទបើឡានបុកកាត់តស្ងោដោពណ៌តនីជូនសងសងលុយជូនវិញគ្រប់ចំនួនហ្មងណាបាទហើយក៏អីចុចសងខាងបាទហើយចំណុចពិសេសរបស់វាគឺតិចក្តោបអូតូបាទណាគឺបាទម្ចាស់គេបានបំពាក់ជាមួយនឹងតិចក្តោបអូតូបាទគឺប៊ូតុងនៅខាងនេះបាទប៊ូតុងនៅខាងនេះតែមើលពេលខ្ញុំចុចប៊ូតុងនឹងទៅវាក្តោបអេក្តោបទេបងប្អូនអរគ្នាបាទឥឡូវយើងចុចវិញបើបើកវិញបាទបើកវិញបាទអីអេចេញវិញចេញវិញហើយបាទតិចក្តោបអូតូណាបាទมันធម្មតាទេបាទខប់សេរីនេះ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 អូហូហូអែមហ៎បាទណាអញ្ចឹងសម្រាប់បងបងដែលកំពុងអាស្វ័យរត់តិចក្តោបបាទច្រឡំបាទស្វ័យរត់នៅប្រភេទកាមេរ៉ាបលែនបាទណាអាចអញ្ជើញមកមើលមកគ្រឿងនេះបានបងប្អូនបងគ្នាបាទស្អាតណាកប់សេរីហ្មងហើយម៉ាសិនតិចវាជាប្រភេទម៉ាសិនតិចបាទចុចបងប្អូនណាបាទហ៎ជាប្រភេទម៉ាសិនតិចចុចបាទស្អាតមែនតើបងប្អូនអើយបាទហើយនេះដបូលអត់មានស្លော့អត់មានស្លេកទេណាបងប្អូនអរគ្នាបាទដបូលអត់មានស្លော့មានស្លេកទេបាទហើយយើងមើលគូតក្រោយបន្តិចបងប្អូនបាទមើលគូតក្រោយហើយនឹងប្លុកម៉ាសិនបាទឥឡូវនេះយើងមើលគូតក្រោយបន្តិចបងប្អូនអរគ្នាបាទ
កោយៈសុបបងប្អូនចូលនេះវិញបើគុតផលចឹងហ៎ឥឡូវនេះបាទកៀងគូតក្រោយយើងទៅមើលខាងមុខតិចបាទមើលម្ឡងសិនសិនបងប្អូនបាទយើងមកមើលម្ឡងសិនបងប្អូនវ៉ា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 ម្ឡងសិនហ៎ហ៎ហ៎នេះបងប្អូនអើយបាទមើលអាប្រអប់បាតដៃគេអូហូហូអូហូហូស្អាតណាស់បងប្អូនអើយបាទកាមេរ៉ាបលែនពណ៌ខ្មៅកប់ត្រីបងប្អូនណាបាទមើលម្លងសិនគេទេបាទណាស់បងប្អូនណា ABS បាទ ABS Sin Original បាទ Sin Original អូតែមស៊ីននៅសងខាងពណ៌នេះបាទអានេះកំរបងប្អូនអើយបាទកំរនៅតែមស៊ីនមកជុំអញ្ចឹងណាបងប្អូននេះតែមស៊ីននៅទាំងអស់ណានេះបាទអូម៉ាស៊ីនមកអែមអូអត់មានធ្លាក់ហើយបងប្អូនមកអត់មានហុយអត់មានអីទេណាបាទជ័យរវក់អូបាទបងបងទិញយកទៅប្រើដល់អាខប់ក្រីរីរីបាទបងប្អូនទិញយកទៅប្រើដល់អែមស្រែហ្មងបាទណាបាទតឹងណាបាទមិនដេចទេបាទតែអត់បញ្ហាគឺបាទធានាជូនពុកម៉ែបងប្អូនគ្នាណាបាទបាយបារម្ភទេបាទដល់វាហើយវាធ្លាក់មកធ្លាក់ផ្សែងមកតាមនេះបាទហើយយើងមើលបាទតាមចង្គង់បាទណាតាមបាទអានេះហៅស្មាបាទកប់ត្រីនេះនៅស្រីនឹងអស់បងប្អូនណាអត់មានបុកអត់មានប្រលះទេបាទអត់មានបុកអត់មានប្រលះទេបងប្អូនបាទណាធានាគុណភាពជូនបងប្អូនបាទតែមានគុណភាពជូនអត់មានបុកអត់មានប្រលះទេបាទនៅស៊ីនទាំងអស់បាទស្នឹមមុខនេះអីបាទនៅស្អាតស៊ីនស្នឹមបាទនៅស្អាតស៊ីនបាទផ្លឹងណាបាទស្អាតស៊ីនផ្លឹងទាំងអស់ណាអានេះនៅខ្ចីបាទលេខស្នឹមស៊ីនបាទលេខស្នឹមស៊ីនបាទនៅត្រង់ផ្លឹងបងប្អូនបាទណាលេខស្នឹមបាទនៅត្រង់ផ្លឹងបាទនៅស្អាតបងប្អូនបាទឡានប្រភេទឡានអត់បុកណាប្រភេទឡានអត់បុកអត់កាត់តអត់ស្ងោដោពណ៌បាទគឺឡានប្រភេទឡានស្អាតអញ្ចឹងបងប្អូនបាទណាប្រភេទឡានស្អាតអញ្ចឹងបាទសម្បីតាដបូលនេះក៏នៅលេខតួស្រីនរបស់វាដែរនេះបាទណាសម្បីតាដបូលនេះក៏វានៅលេខតួស្រីនរបស់វាដែរបាទហើយតាមភ្លីតាមអីបាទ original ណាអត់មានប្រភេទឡានបុកឬក៏កាត់តស្ងោដោពណ៌ 100% ហើយអត់មានប្រភេទឡានច្រេះទេណាបងប្អូនអ្នកគ្នាបាទបច្ចាជូនអត់មានប្រភេទឡានច្រេះទេបងប្អូនមើលតាដុំនេះដឹងហើយនេះបាទតម្លៃតែ10000ស្ដើងទេបងប្អូនអរគ្នាបាទតម្លៃនេះតម្លៃតែ10000ស្ដើងទេណាបាទបាទតម្លៃតែ10000ស្ដើងទេបាទណាអញ្ចឹងសម្រាប់បងបងដែលចង់បានបាទបងហៅមេទីប្រហែលមេទី
បាទណាតោះបាទឥឡូវនេះពុកម៉ែបងប្អូនគ្នាចឹងសម្រាប់កាមេរីបលែនពណ៌ខ្មៅនេះបាទជាប្រភេទឆ្នាំ02 XLE បងប្អូនណាបាទ XLE អត់បានដបូលទេបាទពងសុវត្ថិភាព8គ្រាប់ក៏អីចុចសងខាងបាទណាពងសុវត្ថិភាព8គ្រាប់ក៏អីចុចសងខាងបាទម៉ាស៊ីនតិចមុខក្រោយបងប្អូនបាទម៉ាស៊ីនតិចមុខក្រោយបាទ XLE វាអែមត្រង់ម៉ាស៊ីនតិចមុខក្រោយហ្មងហ្នឹងណាបាទសម្រាប់តម្លៃបាទពុកម៉ែបងប្អូនគ្នាបាទសម្រាប់តម្លៃមួយគ្រឿងនេះបាទអឺអធិស្ឋានណាចាំខាងបងប្អូនបាទឆ្លើយតបជាមួយបងបងនៅក្នុងឆាតបាទដោយសារឡាននេះបាទអឺតម្លៃអត់តន់បាទអឺដាក់មកលំអិតទេបងប្អូនណាបាទមេអត់តន់ដាក់តម្លៃមកលំអិតទេបាទណាអត់តន់បូកបញ្ជីបាទអត់តន់បូកបញ្ជីត្រឹមត្រូវបាទអញ្ចឹងតម្លៃនេះខ្ញុំបាទមាននិយាយថាតម្លៃត្រឹមតែ10,000ស្ដាងតិចតួចទេបងប្អូនណាបាទ10,000ស្ដាងតិចតួចទេបាទសម្រាប់កាមេរីបន្លាយនេះបងប្អូនអរគ្នាហើយឡាននេះបងប្អូនយកទៅប្រើហ្មងបងប្អូនបាទអត់មានបាក់ថែមថយអីទៀតទេបងប្អូនអើយបាទហើយនៅខ្ចីញញបាទខាងក្នុងលេងឈើរីហើយស្រាច់បងប្អូនណាបាទខាងក្នុងលេងពូកឈើរីឡាយបាទជាមួយនឹងពណ៌ខ្មៅស្អាតមែនទែនបងប្អូនអើយបាទអស់ស្ទួរហើយនេះបាទហើយឡានធានាជូនបាទអត់មានប្រភេទឡានច្រេះទេបងប្អូនមើលកលុកលៀននេះបាទមើលកលុកលៀននេះណាអត់មានប្រភេទឡានច្រេះទេណាបាទស្អាតមកបងប្អូនអើយបាទហើយជើងក្រមបាទនិយាយពីជើងក្រមវិញអែមសែមបាត់ហើយបាទណាឡានកាត់មកសិតតែមើលហើយមុនណាបងប្អូនបាទតែមើលហើយមុនហើយបាទហើយវាសម្ាំងចេញទឹកបាទវាសម្ាំងជន់ចេញទឹកហ្នឹងសម្ាំងខប់សេរីណាបាទអូបាទជើងក្រមណាសាច់ដៃលាឃីវលងឹតបងប្អូនឯងបាទអូបើឡាននៅគីមសាយគឺថ្មីថ្មីអញ្ចឹងបានកាត់ចូលណាបាទអត់លេងសើចទេណាបាទអត់លេងសើចទេបាទថ្លៃបាទដឹងត្រឹមតែ10,000ស្ដាងតិចតួចទេបងប្អូនបាទត្រៀមបាទត្រៀមតបឆាតក្រុមការងារបងប្អូនណាបាទត្រៀមតបឆាតជាមួយនឹងក្រុមការងារបងប្អូនបងសម្លាញ់បាទអូខេបាទឥឡូវនេះយើងចូលមកមួយគ្រឿងទៀតបាទយើងចូលមកមួយគ្រឿងទៀតចូលមុខមុខត្រោះមកបាទហេបាទបងប្អូនចង់មកទទួលយកសេវាកម្មបោកពូកលាងម៉ាស៊ីនប៉ូលាលាងជើងក្រោមសម្រួលជើងក្រោមដឹងតែជួបគាត់នេះឯណាបាទដឹងតែជួបគាត់ហ្នឹងឯងបាទណាហើយគាត់នេះបាទណែបាទគាត់មានក្តីស្រឡាញ់ច្រើនណាគាត់ហ្នឹងបាទណាមកជួបគាត់ស្រួលបួលអីស្រេខ្លាញ់ស្រេអីស្រួលបួលបាទតិចច្រឡំមកជួបគាត់ស្ងាត់ស្ងាត់ប្រយ័ត្នគាត់បួលសួរម៉ោងបាទតែសួរម៉ោងដែលចាប់របស់គាត់ហ่าបាទតែសួរម៉ោងហើយមកកន្លែងដូចម្ដងសំបងដល់ហើយបាទតែនិយាយលេងមកបងប្អូនគ្នាឥឡូវយើងចូលមកគ្រឿងទៀតបាទយើងចូលមកមកគ្រឿងទៀតបាទជារថយន្តស្លាកលេខចុងក្រោយដែលចូលស្តុកថ្មីអូបាទនេះលំដាប់មេឡានត្មងបាទនេះលំដាប់មេឡានតែម្ដងបាទ OX300 បាទហ៊ូបាទញាក់សាច់បាទ OX300 បងប្អូនណាបាទឆ្នាំ02មកចាស់ដើមផ្ទាល់ផ្ទាល់ហ្មងបងប្អូនអើយបាទចាស់ដើមផ្ទាល់ផ្ទាល់តែម្ដងបាទអូកប់សេរីរីរីនេះបាទអស់ទាស់បងប្អូននេះបាទអស់ទាស់ហើយបាទថ្មីហ่าបងប្អូនបាទ300បាទសម្រាប់បងប្អូនដែលកំពុងតែស្វែងរក300ស្លាកលេខតោះឥឡូវនេះចូលរួម share ម្នាក់មួយបងប្អូនណាបាទចូលរួម share ម្នាក់មួយម្នាក់ពីរម្នាក់3ម្នាក់4បាទឥឡូវយើងចូលប្រភេទ OX300 បាទសម្រាប់បងប្អូនដែលកំពុងតែស្វែងរកនៅរថយន្តស្លាកលេខបាទបងបងអត់មានលុយដល់ខ្ទង់10,000ក្រាស់ទៅ20,000ស្ដាងសម្រាប់ទិញរថយន្តកដាស់ពុនទេ
បងប្អូនមើលជាមួយរថយន្តស្លាកលេខមួយគ្រឿងនេះខ្ញុំធានាថាបងប្អូនអត់ខកបំណងទេបងស្រឡាញ់ណាបាទអត់ខកបំណងទេបងប្អូនអរគ្នាបាទតាំងពីគ្រឿងលេងគ្រឿងតុបតែងតាំងពីជាពិសេសបាទទិញរថយន្តគឺផ្ដោតទៅលើគុណភាពណាបាទអាគ្រឿងតុបតែងកញ្ចប់កញ្ចក់ខាងក្រៅនេះវាមិនជាបញ្ហាទេបាទទិញឡានបងប្អូនណាអាបញ្ហាគឺអត់នៅលើអាគ្រឿងតុបតែងនេះទេតែបើបានឡានស្អាតហើយបានគ្រឿងតុបតែងចេះទៀត The best បាទ The best on the best ណាបាទមិន The boy on the bed girl ទេណា On the boy ទេណាបាទចុះបាទមិន The boy on the boy ទេណាបាទ The best on the best បងប្អូនណាបាទអញ្ចឹងសម្រាប់គុណភាពបាទរថយន្តនិងសម្រាប់រថយន្តនេះបងប្អូនតាមដានទស្សនាទាំងអស់គ្នាបាទណាឥឡូវនេះបងប្អូនមើលពីមុខហ៎បាទអូសញ្ញោបដិញគេអញ្ញាសាច់មកណាបាទញ៉ាក់សាច់មកគេមកមកណាមកមកណាមកមកណាបាទមកមកមក4 4មុខងាយដូចដងឡាមុខងាយដូចសំខ្ញុំដល់ហើយប្លាប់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 ដាច់ណូចាបងប្អូនបាទសំមើ Pro 010 សអបសិន5 No problem បាទអត់មានមកឡាញអត់មានផងណាមិនមែន No problem ទេ No have បាទ No heaven បាទអត់មានទេបងឡាញបាទណា Pro 010 អបសិន5ពណ៌សអត់តាន់មានទេបាទមានតែពណ៌ខ្មៅបាទពណ៌ខ្មៅអបសិន5លើប៉ុងបាទតែភ្នៅគេកក់យកហើយទេបងណាបាទភ្នៅគេកក់យកហើយសម្រាប់គ្រឿងនេះបាទឡានមកដល់ភ្លាមកក់យកផ្លែតហ្មងបាទតោះបងប្អូនបាទឥឡូវនេះបាទយើងមកមើលបាទចង្កៀងគុជបាទណាសម្រាប់រថយន្តនេះគឺបាទបំពាក់ជាមួយនឹងចង្កៀងគុជសញ្ញោបដិញបាទបំពាក់ជាមួយនឹងចង្កៀងគុជសញ្ញោបដិញបាទចង្កៀងបាទ LED បាទណាអំពូល LED បាទអានេះគុជពីគុជបាទមកមកឲ្យដូចសំខ្ញុំដល់ហើយបាទនេះបាទបំពាក់ជាមួយនឹងចង្កៀងគុជសញ្ញោបដិញបងប្អូនណាបាទចង្កៀងគុជសញ្ញោបដិញឲ្យបងប្អូននេះបាទនេះមើលសាច់ឈាមគេបងប្អូននេះបាទសជាងដៃខ្ញុំទៀតណាបាទកប់សេរីហ្មងបងប្អូនអើយបាទអានេះមកគ្រឿងនេះលំដាប់មេឡានប៉ិតប៉ិតរបស់គេហ្មងបងប្អូននេះបាទណាលំដាប់មេឡានប៉ិតប៉ិតរបស់គេហ្មងបងប្អូនអរគ្នាបាទខ្ញុំតានាជូនថាមកគ្រឿងនេះបងប្អូនមើលអត់ព្រិចភ្នែកទេបងប្អូនអរគ្នាបាទមកគ្រឿងនេះខ្ញុំតានាថាបងប្អូនមើលអត់ព្រិចភ្នែកទេណាបាទ02បាទបងប្អូនលោកគ្នាបាទរថយន្តស្លាកលេខភ្នំពេញ2អសម្ចាស់ដើមបាទឆ្នាំ02បាទហើយតម្លៃបាទក៏ល្អទៀតបងប្អូនអើយបាទព្រូ010ពណ៌ខ្មៅថ្លៃមែនបងម្លាញ់អើយគេកក់យកបាត់ហើយណាបាទកក់យកហើយបាទបាទកក់យកហើយគឺគាត់កក់យកតម្លៃពិសេសបាទឡានអត់ឡានបាទអឺគាត់កក់តាំងតាមផ្លូវបាទណាសម្រាប់បាទឡានតាមផ្លូវបងបងដែលកក់រថយន្តដែលនៅតាមផ្លូវអឺគឺបានតម្លៃពិសេសបាទជាងរថយន្តដែលបាទមកដល់ឃ្លាំងបាទណាអញ្ចឹងបាទតម្លៃពិសេសបាទគឺអឺខ្ញុំសុំលាក់បាទណាខ្ញុំសុំលាក់សិនបាទដោយសារឡានបាទនេះមួយមួយតម្លៃអត់ដូចគ្នាទេបាទណាអញ្ចឹងបើបងចង់បានរថយន្តប្រភេទអីបាទចាំក្រុមការងារបងអូនតាក់តងទៅបងណាបាទតាក់តងតាមឆាតចាំពួកគាត់តាក់តងតាមឆាតបងម្លាញ់ឬក៏បងអាចទម្លាក់លេខទូរស័ព្ទបងមកខ្សែពីខ្សែមកបងបាទក្រុមការងារបងអូននឹងតាក់តងទៅបងណាបាទដើម្បីផ្ដល់ព័ត៌មានលម្អិតជូនបាទ
ហើយនេះបាទចកោហ្វូមីកាបាទឈើបាទចកោហ្វូមីកាឈើស៊ីនអូរីជីណលហើយមើលស្បែកចកោគេបាទនៅឡាលោងហ្មងបងប្អូនអើយអាមកគ្រឿងនេះដឹងថាបាទញាក់សាច់ហ្នឹងបងប្អូនឯងហើយគីឡូម៉ៃស៊ីនអានេះអត់មានកែបងប្អូនអើយបាទ110,000ទេអូទៅវិញបាទបងបងណាមកមុនមើលបាទបើតង់អីបាទនៅភ្លឺមកកម្លេទេអេក្រង់ឡើងច្បាស់ចេះអូបាទហើយនេះបាទមើលគ្រឿងជួគ្រឿងមញ៉េបងប្អូនបាទអត់មានតន់សឹករិចរិលមកគ្រាប់ទេបងប្អូនណាអត់មានតន់សឹករិចរិលមកគ្រាប់ទេបាទហើយយើងមើលតម្លាក់ចំក្រុមទៀតយើងមើលដល់ចកេះលេខបាទអូចកេះលេខនេះនៅអាលោងម៉ែបងប្អូនអើយបាទឆ្លោះមកឃើញណាបាទនៅអាលោងឆ្លោះមកឃើញបងប្អូនអើយណាបាទបើនិយាយពីបើមើលគុលវិញអត់មានឡើងស្នឹមឡើងអីណាបងប្អូនបាទស្អាតតម្រងបាទស្អាតណាស់បងប្អូនអើយបងបងណាមកមុនបានមុនហើយអោយ300ស្លាកលេខបាទលេងសូវកាត់បានហើយឥឡូវនេះបានមួយមួយទៅលំដាប់មេឡានទៀតបងប្អូនណាហើយមាន memory seat បាទអានេះទំនើបអា300នេះវាមាន memory seat ណាបាទបើ Highlander អត់មានទេណាបាទ Highlander អត់មានទេនេះណាបាទតែ RX300 មានបង RX300 ធ្វើបានបាទកប់សេរីណាកប់សេរីរីហើយមកនិយាយពីគ្រឿងតាប់ឡូវិញណាបងប្អូនអើយហើយមើលអេប៉ុងខាងលើបាទមើលអេប៉ុងខាងលើបាទតំបូលបើកហើយយើងមើលអេប៉ុងឡើងចុយអូអេប៉ុងឡើងចុយបើនិយាយពីគ្រឿងក្នុងចុយងាញ់បងប្អូនអើយបាទមិនដែរខ្ញុំមិនដែរឃើញឡានស្លាកលេខអញ្ចេះទេណាបាទខ្ញុំមិនដែរឃើញឡានស្លាកលេខណាខ្ចីអញ្ចេះទេបងប្អូនអើយម៉ោះបងប្អូនណាបងប្អូនណាមកមុនបាទជួយមកមុនបានមុនបាទអូបាទដៃស្វៀននៅឡើងខប់សេរីបាទហើយយើងមកមើលកៅអីខាងក្រោយវិញបងប្អូនបាទជួយមកមើលកៅអីខាងក្រោយវិញណាបាទអោះទាស់នេះឡើងខ្ចីញញបងប្អូនមើលចកដៃស្វៀបាទក្រូមេនៅស្អាតណាស់បងប្អូនអើយនៅឡាលោងបាទមានម៉ាស៊ីនត្រជាក់ក្រោយទៀតបងប្អូនណាបាទមានម៉ាស៊ីនត្រជាក់ខាងក្រោយទៀតបាទកប់សេរីអូបាទបើនិយាយពីឡាប៉ុងគ្រឿងក្នុងវិញគឺថាអត់ដឹងនិយាយមិនឯងបងប្អូនអើយបាទដឹងត្រឹមថាថ្មីឡាននេះថ្មីខ្ញុំនិយាយតែនៅតែនិយាយតែថ្មីឲ្យថ្មីទៀតបាទបងប្អូនចង់ដឹងច្បាស់អាចអញ្ជើញមកក្រាស់គីនសាយអូតូខាងបើបដាបានតែមានទីតាំងស្ថិតនៅលើផ្លូវអង្ញាមងរធីបាទខាងលិចឈៀកបឹងបៃតងប្រហែលជា100ម៉ែត្រទេបងប្អូនណាបាទបងប្អូនចុះពីស្តុបហាណូយមកចុះពីផ្លូវហាណូយមកបាទមកខាងលិចឲ្យត្រង់ណាបាទលើផ្លូវមងរធីចាស់ហ្នឹងបាទនៅលើផ្លូវអង្ញាមងរធីចាស់ហ្នឹងបាទមកខាងលិចឲ្យត្រង់ហួសផ្សារបឹងបៃតងហើយហួសឈៀកបឹងបៃតងទៀតហួសកន្លែងផ្សារហ្នឹងបាទហួសផ្សារគឺមានឈៀកមួយបាទកន្លែងឡើងឈៀកមួយបាទណានៅស្ដាមដៃអញ្ចឹងមកហួសឈៀកហ្នឹងប្រហែលជា100ម៉ែត្រទេបាទក្លៀងប្អូនគឺនៅបាទស្ដាមដៃហ្នឹងហ្មងបងប្អូនណាបាទក្លៀងប្អូនគឺនៅស្ដាមដៃហ្នឹងតែម្ដងណាបាទយ៉ាចំចាក់គូថយនេះជាប់អីគេនេះហេឡូបងបើកគូថយនេះមើលចុះគេមុនហ្នឹងបើកបានតាបាទប្រ
មុននឹងបើកបានតាចូលបើកគូនក្រោយមកឲ្យពុកម៉ែបងប្អូនបានបើទស្សនាគ្រប់ប្លុកលៀតទាំងអស់បាទឲ្យពុកម៉ែបងប្អូនអរគ្នាបាទទស្សនាបានក្លុកលៀតទាំងអស់បាទរថយន្តទៅតែកាន់មកក្តៅក្តៅទេបងប្អូនណាបាទអធិស្ឋានបាទអត់ទាន់បានគ្រប់ជ្រុងជ្រោយបាទបាទបើមិនជឿស្ទាបកន្លែងសំងមើលនៅក្តៅក្តៅអ៊ុនអ៊ុននេះបាទនៅក្តៅក្តៅតម្លៃបាទតម្លៃល្អបងណាបាទលំបាញ់ໃຫយ2បាទលំដាប់គឺគេចាត់ចូលជាលំដាប់មេឡានហើយបាទណាឡានលក្ខណៈគ្រួសារបងប្អូនបាទខ្ញុំធានាជូនបាទអត់មានប្រភេទរថយន្តបាទរថតាក់ស៊ីរថយន្តបាទស្ងោបដូរពណ៌រថយន្តកែប្រព័ន្ធភ្លើងកែប្រព័ន្ធហ្គាសយកមកលក់ជូនពុកម៉ែបងប្អូនអរគ្នាបាទសម្រាប់នៅការ៉ាគីមសាទូខាងផ្ទះដើមគឺយើងធានាគោលការណ៍ជូនពុកម៉ែបងប្អូនអរគ្នាអញ្ចឹងហ្មងបាទបងប្អូនជួយមកទិញរថយន្តនៅការ៉ាគីមសាទូខាងផ្ទះដើមគឺដឹងថាបានរថយន្តដែលមានគុណភាពបងប្អូនណាបាទឆ្នាំហ្មងប្រូបាទ brother ឆ្នាំ2002បាទឆ្នាំ2002ណាឆ្នាំ02បាទឆ្នាំ02បងប្អូនបាទហើយឥឡូវយើងមើលជើងក្រុមបងប្អូនណាបាទយើងមើលជើងក្រុមបាទញាក់សាច់បាឡានេះណាជើងក្រុមមហាខ្ចីបាទឆ្នាំ02បងប្អូនប៉ង2ណាឆ្នាំ02ហើយប៉ង2បងប្អូនមើលសាច់ដៃនេះអូយបងប្អូនអើយសាច់ដៃស៊ីនណាបាទខ្ញុំហ៊ានអះអាងថាសាច់ដៃស៊ីនបាទខ្ញុំទិញឡានអ្នកមើលឡានចូលបាទតបតល់នេះបងប្អូនណាបាទតម្លៃល្អបងប្អូនអើយបាទលំដាប់មេឡានណាកំរមានណាបាទ300កង់2កំរមានឡានមកខ្ចីញញអញ្ចឹងណាបងប្អូនណាបាទអានេះ A+ grade A+ បាទបាទបងសុំសម្ភារតិចណាឡានហ្នឹង grade អីគេដែរបងឡានបាទឲ្យ300ហ្នឹងបាទបងកំពុងអាកាន់ហ្នឹង grade អីគេដែរណាឡាន300ហ្នឹងបង3អោច300ហ្នឹងគេចាត់ចូលជាការ៉េតអីដែរបងឡានសូឡានបាទបាទឡានសូឡានណាបាទបាទឡានការ៉េតអីបាទការ៉េតអីការ៉េត A គេថាបង A គេគេថាអី A plus មែន A មែន A plus ទេ A plus A plus អូ A plus ឡានហ្នឹងឡានហ្នឹងបាទឡានហ្នឹង grade A+ A+ យ៉ាកប់សេរីហ្មងកប់ទៅតម្លៃល្អបងតម្លៃល្អតម្លៃ A ហ្មង A ហ្មងយ៉ាបាទអូបាទអូបាទអានេះវាគាំងបាទគាំងឡក់បាទតែអត់អីទេបាទឡានបាទចេញពីឃ្លាំងពួកខ្ញុំទៅគឺពួកខ្ញុំធានាជូនបងប្អូនណាបាទគឺខ្ញុំធានាជូនសេរីជូនបាទជួសជុលជូនមកជូតមកខ្ចីបាទមកស្អាតបាទដោយសារឡានយើងទៅកាត់ចូលបាទអញ្ចឹងគឺយើងអត់ទាន់បានធ្វើអីទេបាទដោយសារឡានបងប្អូនទៅតែកាត់ចូលអញ្ចឹងអត់ទាន់បានធ្វើអីទេបាទទៅកាត់ចូលថ្ងៃហ្នឹងឯងណាអញ្ចឹងគឺដាក់ឡាយជូនពុកម៉ែបងប្អូនគ្នាភ្លាមអញ្ចឹងឯងណាបាទបាទអូខេពុកម៉ែបងប្អូនគ្នាបាទហើយវាឆ្លងឡុកឯងបាទអត់បញ្ហាឯងបាទណាវាហើយគាំងឡុកបាទតែមិនជាបញ្ហាឯងបាទណាពុកម៉ែបងប្អូនគ្នាអញ្ចឹងបាទអត់អីទេអត់អីមិនបាច់តន់ចាក់ចឹងហ្មងហ่ะបាច់តន់ទេបាច់តន់អត់អីទេចាំសេរីក្រោយអាហ្នឹងចាំសេរីក្រោយឥឡូវឲ្យពុកម៉ែបងប្អូនអរគ្នាមើលសិនណាបាទឥឡូវបើកប្លុកសិនមួយហ្នឹងបើកប្លុកសិនមួយផងបាទសួរចាំអ្នកត្រង់ចុយបងឯង
ដល់គេថាសួរចាំអ្នកថ្លង់គាត់មិនមែនថ្លង់ទេបងណាក៏គាត់ស្ដាប់ទៅលឺណែបងប្អូនយើងក៏មិនថាសួរចាំបាទណែណែបាទសុំសុំសុភាគាត់តិចទៀតណាបាទបងបងឯងថ្លង់មែនអីថ្មិចបងឯងថ្លង់មែនអីថ្មិចនេះបងប្អូនយើងគាត់ខមមិនសួរថាបងឯងថ្លង់មែនថ្លង់បាទថ្លង់មែនបងឯងថ្លង់តែជាសួរអីសួរអីគាត់សួរថាបងឯងថ្លង់មែនមានណាអត់ថ្លង់ទេអត់អីចាមិនមិនបានបងឯងនិយាយចឹងស្ដាប់អត់បានដល់បានយើងមិនមែនថ្ងៃថ្លង់ទេមកពីខ្ញុំនិយាយស្ដាប់អត់បានទេមកពីខ្ញុំនិយាយស្ដាប់អត់បានណែស្ដាប់បានអូខ្ញុំអត់ថ្លង់ទេអត់ថ្លង់អមអត់ថ្លង់អីចឹងជួយមិនជួយបាទអរគុណបាទអរគុណអរគុណបាទអរគុណបាទអញ្ចឹងបាទបន្តែពុកម៉ែបងអត់ទេបងនិយាយលេងដូចគ្នាតាក៏ផ្លែងអត់ទេនិយាយលេងតែបងដឹងតែដឹងដល់បងប្អូនយើងនិយាយលេងតាបាទអាយគាត់ក៏លេងដែរបាទអេបាទជាងការបងប្អូនបាទមើលរថយន្តបាទយើងកំពុងតាមដានរថយន្តអញ្ចឹងបាទយើងលេងខ្លះអីខ្លះឲ្យវា refresh អញ្ចឹងណាបងប្អូនបាទកុំឲ្យស្មុគស្មាញបងខ្លះបាទកំពុងឲ្យស្មុគស្មាញធុញថប់បាទថាចង់បានរថយន្តណាអញ្ចឹងត្រូវធ្វើម៉េចដើម្បីបានរថយន្តទិញរថយន្តនៅ garage inside នឹងយកមកប្រើធ្វើម៉េចបាទខ្វះលុយស្ទើរលុយតិចតួចគេមិនលួបានអត់អីអត់បាទកំពុងតែ fresh បាទអញ្ចឹងយើងបាទលេងមានការលេងនៅក្នុងនឹងតិចតួចទៅដើម្បីឪពុកម៉ែពួកដល់គ្នាកាត់ stress បាទឥឡូវនេះយើងតាមដានបន្តទាំងអស់គ្នាបងប្អូនណាបាទតាមដានបន្តទាំងអស់គ្នាបងសម្លាញ់បាទអរគុណច្រើនដែលបាន comment លេងជាមួយនឹងខ្ញុំបាទបាទជាមួយនឹងក្រុមការងារបាទខ្ញុំបាទណាបាទនេះបងប្អូនបាទសម្រាប់ long season បងប្អូនបាទអរ X300 នេះខ្ញុំដូចខ្ញុំជំរាបខ្ញុំនិយាយដែរអញ្ចឹងខ្ញុំថាលំដាប់មេឡានបងណាបាទអរ X300 នេះគឺលំដាប់មេឡានបងសម្លាញ់បាទចៅឆောင်းអីគឺថាថ្មីបាទណាចៅឆောင်းថ្មីមើលបាទខ្ញុំទូរស័ព្ទប្រចាំងពេលទីមើលមេរៀងល្ងិតមេរៀងល្ងិតបាទមេរៀងល្ងិតបងណាបាទប្រចាំងពេលមើលគេខមមិនទៀតហើយបាទចៅឆောင်းបាទកអែឡង់ខៀវ7ពណ៌បងណាបាទកអែ7ពណ៌នៅថ្មីនិយាយទៅនៅស្អាតបាទលាងតែទឹកគឺថាអែមតែម្ដងបាទហើយនេះបាទកតទ័របាទដងឆាត់បាទដងឆាត់បាទនៅស្អាតទាំងអស់បងប្អូនណាបាទហើយមើលបាទអាដុំអាបាហេបាទដុំអាបាហេតនីជូនបងប្អូនអើយបាទថ្មីខ្លាំងណាហើយបើនិយាយពីលេខតួនៅស្រីមកជុំបងប្អូនណាបាទលេខតួគឺនៅស្រី original មកជុំបាទណាស្ពណ៌សងខាងអត់មានតាន់លបេះលេខតួមកស្លឹកណាឯងអាគឺនៅស្រីនឹងអស់ហើយមកកបូមឯងបងប្អូនអើយបាទអូចៃបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនគ្នាដែលកំពុងស្វែងរកនៅប្រភេទ RX300 បាទរថយន្តស្លាកលេខបាទណាប្រភេទ RX300 រថយន្តស្លាកលេខបាទយើងលួតជូនពុកម៉ែបងប្អូនគ្នានៅក្នុងតម្លៃល្អបងប្អូនណាបាទបាទអូបាទឡើយនេះ share ម្នាក់មួយមកបងប្អូនទាំងគ្នាបាទសម្រាប់រថយន្ត RX300 ស្លាកលេខមួយគ្រឿងនេះបាទខាងបងប្អូនលក់ជូនពុកម៉ែបងប្អូនដល់គ្នាតម្លៃត្រឹមតែបាទ17,500ដុល្លារតែប៉ុណ្ណោះបងប្អូនណាបាទឆ្នាំហួយបាទឆ្នាំ02 ប៉ង 2រថយន្តម្ចាស់ដើមឡានលំដាប់មេឡានបាទ
ខ្ញុំតានាថាថ្មីគឺថ្មីហ៎បងប្អូនណាបាទបងប្អូនអញ្ជើញមកមើលចេះស្ដែងបាទគឺថាមិនខកចិត្តទេខ្ញុំតានាជូនបាទកន្លែងនេះគឺស័ក្តិសមជាមួយនឹងរូបរាងនិងគុណភាពមែនតើពុកម៉ែបងប្អូនអរគុណអញ្ចឹងសម្រាប់បងប្អូនដែលចង់បានរថយន្តបាទស្លាកលេខទាំង3គ្រឿងនេះបាទចង់បានមួយណាក៏បានដែរអញ្ជើញមកមើលនៅការ៉ាស គីផ្សារតូខាំអំពើផ្ដាំបងរំលោះក៏បានវាយដូរសេរីក៏បានទិញលុយសុតក៏បានបងប្អូនណាបាទបងរំលោះក៏បានវាយបដូរសេរីក៏បានទិញលុយសុតក៏បានបាទបានបាទមកកាផ្លេបងប្អូនអរគុណបាទហើយជាពិសេសខ្ញុំស្រឡាញ់អានេះបាទណាបាទមិនខ្ញុំស្រឡាញ់ដោយសារអាហ្នឹងវាស្អាតជាងគេទេបាទដោយសារចិត្តយើងយើងស្រឡាញ់ប្រភេទតួទីទៀតបាទណាតែឡានស្អាតដូចគ្នាទាំង3គ្រឿងហ្នឹងបាទណាឡានស្អាតដូចគ្នាបាទសិតតែឡានខ្ជូតខ្ជូតខ្ចីខ្ចីបាទហើយរថយន្តដែលយើងបាទកាត់ពីម្ចាស់ដើមតែម្ដងបងប្អូនបាទណាហើយតម្លៃសំរុំទេបងប្អូនណាបាទតម្លៃសំរុំទេហើយសម្រាប់មួយគ្រឿងនេះបាទតម្លៃតែ10,0001900ទេកូរ៉ូឡា S ឆ្នាំ03បងប្អូនបាទឡាកូរ៉ូឡា S ឆ្នាំ03បាទបងពូនផ្លូវឆ្នាំ2022ហើយស្រេចបងប្អូនណាបាទពូនផ្លូវឆ្នាំ2022ហើយស្រេចបាទហើយឈៀកចិត្តដល់ហើយបាទណាពុកម៉ែពួកអ្នកគ្នាហើយដបូលលើអត់មានស្លော့ទេបាទមានបិទកតុយត្រីមួយលេងទៀតបងប្អូនណាណាវាទៅឡានស្អាតហ្នឹងបងប្អូននេះបាទអានេះបើមើលពីក្រោយវិញញាក់សាច់បាទមើលក្រោយវិញខ្ជូតបាទណែបងប្អូនណាដែលបាទអត់ចង់ប្រើអព្រុះអីណាបាទអញ្ជើញមកមើល300អឺមកមើលកូឡា03នេះបានបងណាអាចអញ្ជើញមកមើល3អឺមើលកូឡា03នេះបានបាទកូឡាអេសបងណាបាទកូឡាអេសកតុយត្រីបាទកតុយត្រីបាទស្មាច់ក្រោមមកជុំបាទគឺស្រីអូរីជីណលរបស់វាចេញពីរោងចក្រហ្មងបាទណាខុសពី LE បាទបាទកោកូឡា LE បាទគឺវាអត់មានអាគ្រឿងនេះទេបាទណាអត់មានអាគ្រឿងហ្នឹងទេបាទណាឡានដែលមានគឺគេទិញយកមកបំពាក់បន្ថែមទេណាបាទគឺវាមិនមែនសិនចេញពីហោងចាក់ទេបាទអញ្ចឹងអូខេពុកម៉ែបងប្អូនគ្នាបាទហើយសម្រាប់រថយន្តស្តុកថ្មីយើងបាទអានេះបាទទើបតម្លាក់ទូថ្ងៃមិញឡាយហ្នឹងបាទទើបតម្លាយថ្ងៃមិញហ្នឹងបាទនេះបាទមកដល់ហើយណាទឹកឆ្នាំអីគឺនៅសិនមកជុំឡាននេះហ៎បាទយើងបាញ់តកាំងមកកាំងក្រោយទេយកមកណាបាទខ្ចីហ៎បាទហើយយើងជួសអឺតាគៀខាងនោះបន្តិចបាទដោយសារវាសឹកជាមួយនឹងខ្សែរូតបាទដោយសារគេបញ្យូរឡើងលើហ៎បាទបងប្អូនមើលក្នុងឡាយដឹងហ៎បាទគឺរថយន្តបាទមកគេបញ្យូរឡើងលើគេដាក់អាថ្នាក់លើអញ្ចឹងគេត្រូវចងខ្សែរឹតដើម្បីបញ្យូរវាដល់ពេលអញ្ចឹងវាស៊ីជាមួយតាគៀបន្តិចបាទអត់បញ្ហាហ្នឹងបាទណាយើងជួសបន្តិចមកខ្ចីញ៉ាញ់ហ៎បាទអញ្ចឹងអរគុណពុកម៉ែបងប្អូនគ្នាសម្រាប់ការតាមដានទស្សនាបាទវីដេអូនៃការឡាយរបស់ខ្ញុំបាទកៅវឌីតាំងពីដើមរហូតដល់ចប់បាទអញ្ចឹងបាទជាចុងក្រោយខ្ញុំបាទបាទកៅឌីបាទជាទីប្រឹក្សាបាទផ្នែកលក់បាទណាគឺជាបុគ្គលិកផ្នែកលក់និងទីប្រឹក្សាបាទអំពីសេវាកម្មបងរំលោះនៅការ៉ាស គីផ្សារតូខាំអំពើផ្ដាំក៏សូមអរគុណពុកម៉ែបងប្អូនគ្នាហើយក៏សូមជូនពរដល់បងបងបាទដែលតែងតែស្រឡាញ់និងគាំទ្រនៅការ៉ាស ក៏ដូចជាភេកគីផ្សារអូតូខា7បីដើមបាទអញ្ចឹងជូនពរពុកម៉ែបងប្អូនគ្នាជួបផ្ទះតែក្តីសុខបាទរកទទួលទានមានបានតិចតិចជុំក្នុងក្រុមគ្រួសារហើយជាពិសេសឆាប់សម្រាប់គោដៅបាទនៃការចង់បានរថយន្តសម្រាប់ប្រើប្រាស់របស់ពុកម៉ែបងប្អូនគ្នាបាទខ្ញុំជឿជាក់ថាបងបងខ្លះគាត់មិនទាន់មានរថយន្តណាគាត់សម័យហ៎បាទមិនមានរថយន្តប្រើដឹកប្រពន្ធកូនជិះទៅស្រុកទៅផ្ទះបាទមិនដឹងថាសុខភាពឬក៏ស្រួលខ្លួនហើយស្អាតយ៉ាងណាទេបាទផាសុខភាពយ៉ាងណាទេបាទហើយមិនដឹងថាសុខភាពដឹងបាទគាត់នឹកឃើញសម័យបាទអ្នកសម័យកាលពីខ្ញុំបាទអត់ទាន់មានឡានគឺសម័យដូចបងប្អូនអញ្ចឹងបាទ
ដេកញ៉ាំអ្នកឯងបាទដេកញ៉ាំអ្នកឯងណាបាទហើយបាទយើងសម័យហើយយើងត្រូវប្រឹងណាប្រឹងឈោងចាប់បងប្អូនបាទប្រឹងឈោងចាប់ក្តីសម័យរបស់យើងទាំងអស់គ្នាបាទចឹងអរគុណពុកម៉ែបងប្អូនគ្នាបាទយើងជួបគ្នានៅវីដេអូក្រោយបាទហើយកុំភ្លេចណាបាទសម្រាប់ព័ត៌មានលម្អិតអំពីសេវាកម្មបងរំលោះបងប្អូនអាចឆាតចូលពេកក៏បានឬក៏តាក់ទងតាមរយៈលេខទូរស័ព្ទដែលមាននៅក្នុង caption ខាងលើនឹងបានអរគុណពុកម៉ែបងប្អូនគ្នាបាទជំរាបលាបាយបាយ